ែននេះបានណាបាទแฟนแฟนធីរ៉ាแฟนធីរ៉ាអូនេះបាទแฟนធីរ៉ាអូណាអេគេហ្នឹងแฟนណាគេអានេះแฟนណាគេแฟนណាគេแฟนរីសផនមែនแฟนណាគេแฟนរីសផនចាសអញแฟนណាគេអូគុនខ្មែរแฟนគុនខ្មែរតែកលាករណាទាំងអស់ទាំងអស់ហ៎អូแฟนទាំងអស់អញ្ចឹងហ៎แฟนទាំងអស់ហ៎អត់សំខាន់លើបុគ្គលណាអឺស្រឡាញ់គុនខ្មែរហ៎អាអូយណៃណាគាត់ឯងមិនស្លាប់ស្លាប់ក្នុងរោងឡើយបាទឥឡូវនេះแฟนแฟนរបស់ធីរ៉ាយើងរោងណៃតែម្ដងហ្នឹងបាទរោងណៃហ្នឹងបាទចិត្តចិត្តឆឹងហើយបាទចិត្តឆឹងហើយចិត្តឆឹងហើយWe
Yeah.